សួស្តីពុកម៉ែបងប្អូនពុកម៉ែបងប្អូនដែលកំពុងស្វែងរកបាទប្រភេទឡាន pick up មួយទឹកខ្លាញ់គោដែលមានតម្លៃបាទត្រឹម20000ជាងបាទថ្ងៃនេះខ្ញុំមានរថយន្តមួយគ្រឿងចង់ធ្វើការបង្ហាញនិងណែនាំពុកម៉ែបងប្អូនគឺ Mazda BT 50 018បាទតម្លៃតែ20000ជាងទេធានាជូនប្រភេទឡានថ្មីខ្លាំងទឹកថ្នាំគឺស៊ីនមួយជុំតែម្ដងពុកម៉ែបងប្អូនបាទអត់មានបាញ់ឬក៏ប្រហើរពណ៌ត្រង់ណាទេបាទគឺធានាជូនតែម្ដងវីដេអូដែលខ្ញុំកំពុងថតបង្ហាញពុកម៉ែបងប្អូននេះគឺរៀបចំអត់ទាន់ហើយទេពុកម៉ែបងប្អូនបាទទៅចេញពីលាងទឹកហើយក្រុមការងារកំពុងតែរៀបចំសម្អាតកលុកលាតនិងពោលាមិនថាពុកម៉ែបងប្អូនចង់ទិញដាច់បងរំលោះឬក៏វាយដូរបាទអាចអញ្ជើញមកមើលបានធានាជូនគឺមកពេញចិត្តតែម្ដងភិនភាគឡានគឺច្បាស់ច្បាស់ពុកម៉ែបងប្អូនបាទធានាជូនមិនបុកមិនកាត់តមិនស្ងោប្ដូរពណ៌ជាពិសេសគឺធានាទៅលើឯកសារត្រឹមត្រូវស្របច្បាប់កាត់ឈ្មោះបានសម្រាប់តម្លៃគឺពិសេសមែនតើពុកម៉ែបងប្អូនតែ20000ជាងទេបាទពុកម៉ែស្ដាប់អត់ច្រឡំទេតែ20000ដុល្លារជាងទេបាទតម្លៃចរចាគ្នាជាក់ស្ដែងប្រភេទឡានថ្មីខ្លាំងទឹកថ្នាំស៊ីនមួយជុំបើពុកម៉ែបងប្អូនបាទមកមើលឡានខុសពីភិនភាគក្នុងវីដេអូបាទចេញសហុយពុកម៉ែបងប្អូនវិញបាទអត់ឲ្យពុកម៉ែបងប្អូនខកជើងទេសម្រាប់ការមកមើលឡានមួយគ្រឿងនេះហើយក៏សូមអរគុណបងប្អូនបាទសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំកុំភ្លេចជួយ like ជួយ share វីដេអូខ្ញុំដល់ពុកម៉ែបងប្អូនយើងដែលកំពុងស្វែងរករថយន្តទៅប្រើប្រាស់ដែលមានការធានាត្រឹមត្រូវបាទអរគុណច្រើនបងប្អូន។